ចាវីដេអូនេះផងដែរចាយើងណែនាំផលិតផលសរុបទាំងអស់របស់រោងចក្រលោកគ្រូសុទ្ធបរានស៊ូស៊ូសេងហួរចាបងប្អូនថានោះសាប៊ូមានដោះខ្លួនក៏អប់ណាចានេះផ្នែកខ្លួននិងសក់ចាអញ្ចឹងយើងត្រូវការរើសតំណាងចាយចាយណាហើយអតិជនត្រូវការប្រើតាក់តងមក inbox ចាដើម្បីបញ្ជាក់ពីលំអិតពីតម្លៃនិងគុណភាពនៃការប្រើប្រាស់បន្ថែមចានេះផ្នែកសក់ខ្លួនខាងនេះយើងមានអាហារអំប៉នមាន2ប្រភេទនេះណាចាប្រភេទពិសេសនិងប្រភេទធម្មតាចាលក់ដាច់ប្រចាំរោងចក្រ organic super នេះផ្នែកឱសថបរាណយើងមានប្រភេទចំណាំងឈើប្រភេទស្ងោនិងស្រាឱសថបរាណយើងមាន10ចាមាន10ដល់3ពណ៌មកឃើញទេចាខាងនេះយើងមានអានេះហាមប៉នដូចគ្នាផ្នែកសម្រកកឡូសម្រករៀងនិងជួយដល់អ្នកមានបញ្ញាទល់លិមុខឬដុតបាតពិបាកបាត់ជើងមានចហួយចាមានប្រភេទកាហ្វេសុខភាពអាសប្តាហ៍នេះកាហ្វេសម្រកកាហ្វេសុខភាពចូលស្តុកក្នុងពេលឆាប់ឆាប់ចាចឹងសូមបញ្ជាក់ថារោងចក្របើករើសសមាជិកតំណាងយកបច្ច័យចាយមានកញ្ចប់តូចចាប់ពី300ដុល្លារឡើងចាបងប្អូនខ្លះទិញតាម1គីឡូគាត់យកទៅលក់បានហ្នឹងហើយយើងរើសគ្រប់ទាំងអសតបរានផ្នែកផ្នែកសក់ផ្នែកខ្លួនគឺយើងត្រូវការរើសសមាជិកតំណាងចាយចាយនិងផ្នែកបិទផលចឹងគឺយើងមានប៉ុណ្ណឹងយើងនឹងត្រៀមនាំចូលបន្ថែមទៀតចាសម្រាប់គ្រប់គងតម្រូវការបងប្អូនអតិថិជនចាអញ្ចឹងស្រឡាញ់សុខភាពណាត្រូវការព្យាបាលបងប្អូនកុំភ្លេចសារាយសមុទ្រចាខាងរោគចាក់លោកគ្រូស៊ូសិង្ហួរប្រើថែទាំប្រើជំនួយក្នុងការព្យាបាលចាបងប្អូនមានបញ្ហាធាត់ចង់ស្រកគីឡូបាក់បាត់ជើងបងប្អូនចូលចិត្តហូបកាហ្វេចាកាហ្វេដែលមានការទទួលស្គាល់កាហ្វេដែលមិនមានផលប៉ះពាល់ដល់សុខភាពចាបងប្អូនត្រូវការប្រើប្រាស់ចាជាប្រចាំថ្ងៃកក់សក់ដកខ្លួនយើងនឹងនាំចូលមកបន្ថែមទៀតចាអញ្ចឹងតម្លៃគឺធូរថ្លៃចេញពីរោងចក្រគុណភាពចាគឺពិសេសតម្លៃពិសេសបងប្អូនហ្នឹងព្រោះយើងឈរយើងយូរយើងមានអ្នកគាំទ្រច្រើនណាមានអ្នកចែកចាយក៏ច្រើនដែរចាអញ្ចឹងរកព័ត៌មានបន្ថែមបងប្អូនអាចឆាតចូល inbox ណាតកតងនឹងតម្លៃអ្នកប្រើប្រាស់តម្លៃយកទៅលក់បន្តចាយើងមានកញ្ចប់តាមលទ្ធភាពតាមសមត្ថភាពរបស់បងប្អូនចឹងសូមបញ្ជាក់ថាផ្នែកសុខភាពសំខាន់បងប្អូនហើយបើនឹកគិតដល់សុខភាពក៏ភ្លេចរោងចក្រលោកគ្រូស៊ូសិង្ហួរអ្នកមានបញ្ហាសុខភាពទូទៅចាអ្នកអត់កូនអ្នកខ្សោយក៏លៀនចាអ្នកមានបញ្ហាខ្សោយក្ពះពោះវាទឹកនោមផ្អែមលើសឈាមបបាក់បាត់ជើងទល់លិមួករោគស្ត្រីតលាក់សដុំសាច់ដុំគេនិយាយទៅបញ្ហាសុខភាពគាត់ច្រើនទល់លិមួកលើខ្លាញ់លើស្ករលើអាស៊ីតខ្វះប្រូតេអ៊ីនរ៉ែវីតាមីនជាតិសរសៃនេះជាបញ្ហាដែលយើងត្រូវតែដោះស្រាយជាមួយនឹងអាហារបំប៉នឱសថបុរាណហើយបើតើរឿងទល់លិមួកចាបងប្អូនទុកចិត្តលើចហួយផ្លាំបានចាមួយយប់ទទួលបានសុខភាពណាចា8ម៉ោងចាអញ្ចឹងនេះខ្ញុំមានប៉ុណ្ណឹងបងប្អូនចង់ប្រើប្រាស់ផលិតផលណាចាតាក់តងមកខាងរោងចក្រចាហើយនឹងអ្នកលក់ណាចាសមាជិកចង់លក់យើងមានផលិតផល cosmetic តិចឯងចាមានផ្នែកសក់ផ្នែកខ្លួនចាអាចឆាតចូលសួរព័ត៌មានបន្ថែមបានចាអរគុណច្រើន